ចាសូមគោរពជំរាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់នៅរាល់ព័ត៌មាននិងចំណេះដឹងផ្សេងផ្សេងតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel យើងខ្ញុំបាននាំអារម្មណ៍ប្រិយមិត្តមកជួបអត្ថបទព័ត៌មានមួយមានចំណងជើងថាអាយ៉ាស្ងាត់ស្ងាត់តារាចម្រៀងមីសុខសុភាទៅដល់ដើមឈើចាំស្នេហ៍បាត់បានថតរូបស្អាតស្អាតបង្ហាញអ្នកគាំទ្រហើយថែមទាំងផ្ដាំប៉ុន្មានម៉ាត់ថាចាតែមុននឹងចូលអត្ថបទព័ត៌មាននេះកាន់តែលំអិតសូមប្រិមិត្តមេតាជួយចុច Subscribe និង Like ឲ្យឆ្នែលយើងខ្ញុំម្នាក់មួយផងចុច Subscribe រួចហើយសូមប្រិមិត្តកុំភ្លេចចុចនេះសញ្ញាកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតចាកាលពីពេលថ្មីថ្មីនេះបើយោងតាមរយៈ Facebook Page មួយឈ្មោះប្រជាជនខេត្តព្រះសីហនុបានបង្ហោះរូបភាពមួយសន្លឹកនៃទិដ្ឋភាពដើមឈើដ៏ស្រស់ស្អាតមួយដើមហើយបញ្ជាក់ប្រាប់ឲ្យបងប្អូនដែលប្រើប្រាស់ក្នុងបណ្ដាញសង្គម Facebook ឲ្យដឹងថាចាដើមឈើមួយដើមនេះត្រូវបានដាក់នាមថាដើមឈើចាំស្នេហ៍ចាជាដើមឈើនោះទ្រូងផ្លូវនាវិថីជំទាវម៉ៅចានាមនេះត្រូវបានដាក់ឲ្យមាននាព្រឹកថ្ងៃអាទិត្យទី17ខែឧសភាឆ្នាំ2020នេះចាចំណែកនៅថ្ងៃទី3ខែមិថុនាឆ្នាំ2020គេប្រទះឃើញតារាចម្រៀងដែលមានសម្លេងផ្អែមស្រទន់មាសសុខសុភាបានទៅផ្ដិតរូបភាពជាមួយដើមឈើមួយដើមនេះហើយព្រមទាំងផ្ដាំទៅបងប្អូនទាំងអស់គ្នាថាសួស្ដីបងប្អូនទាំងអស់គ្នាពេលបងចាសសំទូពេលមកលេងកំពង់សោមកុំភ្លេចមកលេងដើមឈើចាំស្នេហ៍ទាំងអស់គ្នាណាបងប្អូនចាក្រោយពីឃើញបែបនេះហើយធ្វើឲ្យអ្នកគាំទ្រជាច្រើនលន់មាត់ថាកន្លែងមួយនេះពិតជាស្រស់ស្អាតណាស់អ្នកខ្លះទៀតបន្ថែមថាខ្ញុំនឹងទៅទីនោះ idol ចាអត្ថបទក្នុងព័ត៌មាននេះមានតែប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតពី Channel យើងខ្ញុំសូមប្រិមិត្តមេត្តាជួយចុច Subscribe និង Like ឲ្យ Channel យើងខ្ញុំ Channel យើងខ្ញុំសូមអរគុណនិងសូមគោរពលា